សូមបញ្ជាត្រឹមនេះដោយសារតែនៅខ្ញុំជួបនេះឬកាន់ដៃរួមលើកុំដទុកបីជាមានគេប្រំរឿងអនិន្តអូអត់នាងឈាមនោះល្អមិនល្អបច្ចុប្បន្នខ្ញុំសង្ស្រាយស្មងសមិនស្ដាយក្រោយឡើយដែលខ្ញុំរីកូនក្រមុំបងអើយកូនក្រមុំបងអើយអូនក្រំតែឈាមនោះស្រីម្នាក់ដែលសើមិនធម្មតាពេលសំពាំងផ្ទឹមលឺជុំរៀងចងដៃពីរណាហើយវៃបែជីវិតទឹកទេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនតែឈាមនោះស្រីល្អអត់ខ្ញុំឬក៏អត់ចាតែខ្ញុំប្រុងស្មាជុំចង់នោមប្រាប់ប្រកាអរគុណមកនឹងហើយជួនមកគោគឺជាវត្តនេះខ្វែងខ្វាត់វ័យម្លេះមានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនដូចជីវិតគូទោះហត់ហើយតស៊ូក៏ត្រូវសន្តោសន្តោថែរក្សាគ្នារហូតដល់គឺចិត្តមិនអត់ប្រដូរឡើយណាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនត្រូវតែឈាមនោះស្រីម្នាក់ដែលសមធម្មតាពេលសំពាំងផ្ទឹមលឺជំរងចងដៃពីរួនណាហើយវិញតែជីវិតទៅទេថាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនឈាមនោះស្រីល្អអត់ចង់ឬក៏ហូតទៅទេត្រ
ាទអរគុណច្រើនបាទអរគុណពុកម៉ែបងប្អូន